សូមគោរពជម្រាបសួរលោកលោកស្រីអ្នកនាងកញ្ញាដែលកំពុងទស្សនានៃការផ្សាយរបស់ Page នៃ Visual App ស្រាជាទីមេត្រីខណៈពេលនេះនាងខ្ញុំលឿងសុផានីសូមជូនព្រឹត្តិការណ៍ប្រចាំថ្ងៃការបញ្ជាទិញស្បែកជើងនិងផលិតផលធ្វើដំណើរនៅឆ្នាំ2025និងការឡើងលើសឆ្នាំ2024ទីផ្សារលំនៅឋានរបស់ថៃកំពុងប្រឈមទៅនឹងភាពអវិជ្ជមានដែលបណ្ដាលមកពីបញ្ហាទាំងនៅក្នុងស្រុកនិងក្រៅស្រុកវិស្វកម្មរ៉ូបូតិកនិងស្វ័យប្រវត្តិកម្មជំនាញមាននិរន្តរភាពក្នុងសម័យបច្ចេកវិទ្យាវិទ្យាស្ថានបច្ចេកទេសឧស្សាហកម្មផ្ដល់អាហារូបករណ៍សិក្សាជំនាញបច្ចេកទេសឥតគិតថ្លៃ1074កន្លែងសហព័ន្ធកីឡាកាយសម្ព័ន្ធកម្ពុជាសម្រួលសមត្ថភាពគ្រូជំនាញលើចំណេះដឹងចំនួន3រួមជាមួយនឹងព្រឹត្តិការណ៍សំខាន់មួយចំនួនទៀតជាកិច្ចចាប់ផ្ដើមនៃកម្មវិធីនឹងខ្ញុំសូមជូនព្រឹត្តិការណ៍សេដ្ឋកិច្ចនិងអប់រំការបញ្ជាទិញស្បែកជើងនិងផលិតផលធ្វើដំណើរនៅឆ្នាំ2025នឹងការឡើងលើសឆ្នាំ2024មិនក្រោមពី 20 ទៅ 30% នោះទេវិស័យកាត់ដេរផ្នែកផលិតស្បែកជើងនិងផលិតផលធ្វើដំណើរនៅឆ្នាំ2024នេះមានសន្ទុះល្អប្រសើរដោយការនាំចេញកើនឡើងប្រមាណជាង 20% ធៀបទៅនឹងឆ្នាំ2023នេះបើតាមការលើកឡើងរបស់អ្នកឧកញ៉ាលីខុនថៃប្រធានសមាគមសហព័ន្ធអ្នកវិនិយោគកម្ពុជាអ្នកឧកញ៉ាលីខុនថៃបានមានប្រសាសន៍ថាការនាំចេញនៅឆ្នាំ2024មានភាពល្អប្រសើរមានការបញ្ជាទិញច្រើនជាងរាល់ឆ្នាំដោយសារតែស្ថានភាពនឹងនររបស់សេដ្ឋកិច្ចនិងនយោបាយកម្ពុជាហើយអ្នកបញ្ជាទិញក៏ដូចជារោងចក្រពីបរទេសមានទំនុកចិត្តលើកម្ពុជាទន្ទឹមនឹងនោះបើតាមការវិភាគរបស់សមាគមសហព័ន្ធអ្នកវិនិយោគកម្ពុជាសម្រាប់ឆ្នាំ2025ការបញ្ជាទិញនឹងអាចកើនឡើងច្រើនជាងឆ្នាំ2024ដែលកើនឡើងយ៉ាងតិចណាស់មិនក្រោម 20 ទៅ 30% នោះទេអ្នកឧកញ៉ាក៏បានឲ្យដឹងផងដែរថាកន្លងមកការនាំចេញផលិតផលស្បែកជើងនិងសម្ភារៈធ្វើដំណើរក្នុងចំនួនដ៏ច្រើនគួរសមទៅប្រទេសអឺរ៉ុបប្រទេសអង់គ្លេសអាមេរិកកាណាដានិងបណ្ដាប្រទេសក្នុងអាស៊ីដូចជាជប៉ុននិងកូរ៉េជាដើមសមាគមសហព័ន្ធអ្នកវិនិយោគកម្ពុជាបាននឹងកំពុងជំរុញវិស័យស្បែកជើងនិងផលិតផលធ្វើដំណើរឲ្យកាន់តែរីកចម្រើនទាក់ទងទៅនឹងការផ្លាស់ប្ដូរប្រធានាធិបតីសហរដ្ឋអាមេរិកមានឥទ្ធិពលដល់ប្រទេសកម្ពុជាដែរឬអត់នោះអ្នកឧកញ៉ាលីខុនថៃបានលើកឡើងថានៅពេលដែលលោកដូណាល់ត្រាំឡើងកាន់អំណាចនៅខែមករាខាងមុខនេះខ្ញុំជឿជាក់ថាកម្ពុជាមានឱកាសទទួលបានការដាក់បញ្ជាទិញកាន់តែច្រើនពីសហរដ្ឋអាមេរិកជាងឆ្នាំកន្លងទៅយើងមើលឃើញថាអាមេរិកនឹងដំឡើងពន្ធលើទំនិញពីចិនតែសម្រាប់កម្ពុជាការនាំចេញទៅអាមេរិកទៅអឺរ៉ុបភាគច្រើនរួចពុននេះជាសក្តានុពលនិងឱកាសល្អបំផុតសម្រាប់កម្ពុជាអ្នកឧកញ៉ាលីខុនថៃប្រធានសមាគមស្បែកជើងកម្ពុជាក៏បានរំលឹកឲ្យដឹងដែរថារយៈពេល9ខែឆ្នាំ2024នេះការនាំចេញស្បែកជើងមានការកើនឡើង 23% បើធៀបទៅនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនក្នុងនោះមានការនាំចេញទៅអឺរ៉ុបអាមេរិកនិងអាស៊ីដែលមានចិនផងដែរជាមួយគ្នានេះក្នុងឆ្នាំ2024ពោលគឺនៅសល់ប្រមាណ2ខែទៀតការនាំចេញអាចនឹងកើនឡើងបន្តទៀតប៉ុន្តែទឹកប្រាក់មិនទាន់អាចប៉ាន់ប្រមាណបាននោះទេទីផ្សារលំនៅឋានរបស់ថៃកំពុងប្រឈមទៅនឹងភាពអវិជ្ជមានបណ្ដាលមកពីបញ្ហាទាំងនៅក្នុងនិងក្រៅស្រុកដែលក្នុងនោះមានដូចជាការធ្លាក់ចុះនៃវិស័យអចលនទ្រព្យរបស់ចិនការថយចុះតម្រូវការសំណង់បំណុលគ្រួសារនិងការកើនឡើងនៃចំនួនប្រជាជនវ័យចំណាស់យោងតាមប្រភពព័ត៌មានពី Thailand Business News បានរាយការណ៍ថាទីផ្សារលំនៅឋានរបស់ប្រទេសថៃកំពុងប្រឈមមុខទៅនឹងបញ្ហាអវិជ្ជមានដោយសារកត្តាសំខាន់មួយចំនួនដែលកើតឡើងទាំងក្នុងនិងក្រៅស្រុករួមមានដូចជាការធ្លាក់ចុះនៃវិស័យអចលនទ្រព្យរបស់ចិនការថយចុះតម្រូវការសំណង់បំណុលគ្រួសារកើនឡើងខ្ពស់និងការកើនឡើងនៃចំនួនប្រជាជនវ័យចំណាស់ការធ្លាក់ចុះនៃវិស័យអចលនទ្រព្យរបស់ចិនបាននាំឲ្យមានការធ្លាក់ចុះនៃតម្រូវការសំណង់ពិភពលោកខណៈដែលការផ្គត់ផ្គង់ទីផ្សារគ្រឿងសំណង់នៅក្នុងតំបន់អាស៊ីអាគ្នេយ៍កើនឡើងលើសពីតម្រូវការដូចជាដីថែបនិងគ្រឿងសំណង់ផ្សេងៗជាច្រើនទៀតជាលទ្ធផលបញ្ហាទាំងនេះបានធ្វើឲ្យមានការប្រកួតប្រជែងតម្លៃដោយបង្ខំអាជីវកម្មថៃមួយចំនួនត្រូវបិទទ្វារស្របពេលដែលបញ្ហាសេដ្ឋកិច្ចក្នុងស្រុករបស់ខ្លួនក៏កំពុងប្រឈមដែលនាំឲ្យមានការកាត់បន្ថយការចំណាយរបស់អ្នកប្រើប្រាស់និងការកាត់បន្ថយចំពោះកម្ចីទិញលំនៅឋាននៅក្នុងត្រីមាសទី2ឆ្នាំ2024បំណុលគ្រួសារថៃក្នុងស្រុកបានឈានដល់ 89.6% នៃផលិតផលក្នុងស្រុកសរុបដែលធ្វើឲ្យការចំណាយរបស់អ្នកប្រើប្រាស់កាន់តែតានតឹង
មិនត្រឹមតែប៉ុណ្ណោះការបដិសេធកម្ចីទិញផ្ទះសម្រាប់ប្រាក់កម្ចីក្រោម3លានបាតបានកើនឡើងដល់ 70% ដែលរារាំងដល់តម្រូវការលំនៅឋានលើសពីនេះប្រជាជនវ័យចំណាស់របស់ថៃដែលមានអាយុលើសពី60ឆ្នាំមានអត្រាកើនឡើងរហូតដល់ 20% នៃចំនួនប្រជាជនសរុបដែលបង្ហាញពីកំណើនយឺតនៃប្រជាជននាពេលអនាគតអ្នកដែលទិញផ្ទះភាគច្រើនមានអាយុចន្លោះពី25ទៅ35ឆ្នាំដោយ 35% នៃចំនួនសរុបមានប្រាក់ចំណូលប្រចាំខែចន្លោះពី 15,000 បាតទៅ 30,000 បាតយ៉ាងណាមិញការអនុម័តលើតំបន់សំណង់ទូទាំងប្រទេសបានធ្លាក់ចុះ14កណ្ដាលសញ្ញា 9% ធៀបទៅនឹងឆ្នាំមុនខណៈពេលដែល 32% នៃចំនួនអ្នកទិញផ្ទះកំពុងប្រឈមមុខទៅនឹងបញ្ហាហិរញ្ញវត្ថុបើទោះបីជារដ្ឋាភិបាលថៃបន្តជំរុញនិងជួយសម្របសម្រួលវិស័យអចលនទ្រព្យឲ្យមានភាពល្អប្រសើរក្តីប៉ុន្តែភាពប្រឈមទៅនឹងបញ្ហានៅតែមានដដែលជាពិសេសចំពោះអ្នកដែលមានចំណូលទាបអញ្ញាធិបតេយ្យទីក្រុងញូដេលីចេញវិធានការហាមឃាត់មួយចំនួនបន្ទាប់ពីខ្យល់បំពុលបានកើនឡើងដល់កម្រិតធ្ងន់ធ្ងរលំអិតព័ត៌មានដោយលោកប៉ារ៉ាឌីយោងតាមប្រភពព័ត៌មានពីនីគីអាស៊ីបានរាយការណ៍ថាអញ្ញាធិបតេយ្យក្រុងញូដេលីបានបិទសាលារៀនបញ្ឈប់ការសាងសង់និងហាមឃាត់រថយន្តដឹកទំនិញដែលមិនមានភាពចាំបាច់ចូលទៅក្នុងទីក្រុងបន្ទាប់ពីខ្យល់បំពុលបានឈានដល់កម្រិតអាក្រក់បំផុតក្នុងរដូវកាលនេះបច្ចុប្បន្នអ្នករស់នៅក្នុងទីក្រុងញូដេលីកំពុងប្រឈមជាមួយនឹងផ្សែងអ័ព្ទដ៏ក្រាស់ក្របដណ្ដប់ទីក្រុងដែលមានមនុស្សរស់នៅជាង33លាននាក់ខណៈដែលកម្រិតនៃគុណភាពខ្យល់កាន់តែមានគ្រោះថ្នាក់យោងតាមសាវើទីភ្នាក់ងារបរិស្ថានរបស់ឥណ្ឌាបានដឹងថាកម្រិតនៃខ្យល់ពុលបានកើនឡើងចូលទៅក្នុងប្រភេទធ្ងន់ធ្ងរដែលធ្វើឲ្យភាគល្អិតតូចៗនៅក្នុងខ្យល់អាចចូលទៅក្នុងសួតបានយ៉ាងជ្រៅលើសពីនេះអាប់ខ្មៅបានក្របដណ្ដប់បូជនីយដ្ឋានសំខាន់ៗនិងអាគារខ្ពស់ៗក្នុងទីក្រុងស្ទើរតែមើលមិនឃើញខណៈដែលក្រុមហ៊ុនអាកាសចរបានប្រកាសជូនដំណឹងអំពីការពន្យារពេលជាងហោះហើរអ្នកត្រួតពិនិត្យបានកត់ត្រាថាការបំពុលមានកម្រិត1500ទៅលើសន្ទុះគុណភាពខ្យល់ដែលលើសពី15ដងនៃកម្រិតសម្រាប់ការដកដង្ហើមណែនាំដោយអង្គការសុខភាពពិភពលោក WHO ដោយឡែកជាវិធានការអាទិភាពចំពោះមុងចាប់តាំងពីថ្ងៃច័ន្ទសប្តាហ៍នេះតទៅអាជ្ញាធរបានចាប់ផ្តើមអនុវត្តដំណាក់កាលទី4នៃផែនការសកម្មភាពឆ្លើយតប Grab 4ដោយផ្អែកលើភាពធ្ងន់ធ្ងរនៃការបំពុលបរិយាកាសដំណាក់កាលដំបូងនៃផែនការបានប្រព្រឹត្តទៅរួចហើយហើយដំណាក់កាលទី4នឹងត្រូវបានអនុវត្តការទប់ស្កាត់ឲ្យកាន់តែតឹងរឹងទន្ទឹមនឹងនេះថ្នាក់រៀនទាំងអស់លើកលែងតែថ្នាក់ទី10និងទី12នឹងត្រូវសិក្សាតាមអនឡាញខណៈដែលអាជ្ញាធរបានដាស់តឿនដល់កុមារមនុស្សចាស់និងអ្នកផ្សេងៗទៀតដែលមានជំងឺរ៉ាំរ៉ៃឬបញ្ហាផ្លូវដង្ហើមជៀសវាងចេញទៅខាងក្រៅតាមដែលអាចធ្វើទៅបានអ្វីដែលសំខាន់និងគួរឲ្យកត់សម្គាល់គុណភាពខ្យល់កាន់តែអាក្រក់បានបង្កឲ្យមនុស្សភាគច្រើនមានអារម្មណ៍មួម៉ៅខឹងសម្បាមានអាការៈឈឺក្បាលហៀសំបោរនិងក្អកខណៈដែលបរិយាកាសនៅក្នុងទីក្រុងញូដេលីប្រៀបបានជាបន្ទប់ផ្ទុកគែគួរកត់សម្គាល់ផងដែរថាផ្អែកតាមការសិក្សាជាច្រើនបានប៉ាន់ប្រមាណថាប្រជាជនឥណ្ឌាជាង1លាននាក់បានស្លាប់ជារៀងរាល់ឆ្នាំដោយសារជំងឺទាក់ទងទៅនឹងការបំពុលបរិយាកាសក្នុងពេលកន្លងមកអាជ្ញាធរបានដាក់ចេញវិធានការមួយចំនួនរួមមានការដាក់ពង្រាយម៉ាស៊ីនបាញ់ទឹកនិងកំភ្លើងប្រឆាំងទៅនឹងអាប់ក្នុងគោលបំណងគ្រប់គ្រងអាប់ទោះជាយ៉ាងណាក្តីក្រុមអ្នករិះគន់បានលើកឡើងថាអាជ្ញាធរចាំបាច់ត្រូវតែមានដំណោះស្រាយកាត់បន្ថយការបំពុលរយៈពេលវែងជាជាងចាត់វិធានការកាត់បន្ថយផលប៉ះពាល់បន្ទាប់ពីកន្លែងនោះត្រូវបានបំពុលមិនត្រឹមតែប៉ុណ្ណោះអ្នកខ្លះទៀតបានជំរុញឲ្យមន្ត្រីដោះស្រាយវិបត្តិសុខភាពសាធារណៈម្ដងហើយម្ដងទៀតការវិវត្តកាន់តែជឿនលឿននៃបច្ចេកវិទ្យានិងការអភិវឌ្ឍប្រព័ន្ធស្វ័យប្រវត្តិកម្មនៅក្នុងរោងចក្រឧស្សាហកម្មបានធ្វើឲ្យតម្រូវការវិស្វករនៅក្នុងវិស័យ Robotics និងស្វ័យប្រវត្តិកម្មក្លាយជាជំនាញមានតម្រូវការខ្ពស់និងមាននិរន្តរភាពការវិវត្តកាន់តែជឿនលឿននៃបច្ចេកវិទ្យានិងការអភិវឌ្ឍប្រព័ន្ធស្វ័យប្រវត្តិកម្មនៅក្នុងរោងចក្រឧស្សាហកម្មដើម្បីពង្រឹងផលិតភាពនិងកាត់បន្ថយថ្លៃដើមបានធ្វើឲ្យតម្រូវការវិស្វករនៅក្នុងវិស័យ Robotics និងស្វ័យប្រវត្តិកម្មក្លាយជាជំនាញមានតម្រូវការខ្ពស់និងមាននិរន្តរភាព V-Forum បានប៉ាន់ស្មានថានៅឆ្នាំ2025ការងារប្រមាណ85លានកន្លែងនឹងត្រូវជំនួសដោយប្រព័ន្ធស្វ័យប្រវត្តិកម្មប៉ុន្តែបច្ចេកវិទ្យានេះនឹងបង្កើតទូនាទីថ្មីចំនួន97លានកន្លែងដើម្បីសម្របទៅនឹងការគ្រប់គ្រងនិងបែងចែកកម្លាំងពលកម្មតាមរបៀបថ្មីរវាងមនុស្សនិងម៉ាស៊ីនលើពេលនេះគេរំពឹងថាការវិនិយោគជាសកលលើ Robotics និងប្រព័ន្ធស្វ័យប្រវត្តិនឹងកើនឡើងដល់210ពាន់ដុល្លារអាមេរិកនៅឆ្នាំ2025ដែលធ្វើឲ្យទីផ្សារការងារនិងបច្ចេកវិទ្យាស្វ័យប្រវត្តិកើនឡើងខ្ពស់
លោកវឿនចុងអានស្ថាបនិក ARM Robotics និងជាគ្រូបង្រៀនជំនាញ Robotics និងស្វ័យប្រវត្តិកម្មនៅសាកលវិទ្យាល័យ Camtech បានលើកឡើងថាក្នុងបរិបទប្រទេសកម្ពុជាតាមរយៈកំណើនរោងចក្រឧស្សាហកម្មបានធ្វើឲ្យជំនាញ Robot និងមានតម្រូវការខ្ពស់នៅក្នុងវិស័យផលិតកម្មកសិកម្មនិងភស្តុភារកម្មតើអ្នកចេះជំនាញវិស្វកម្ម Robotics ត្រូវធ្វើការនៅកន្លែងណាខ្លះបើតាមលោកយងអានអ្នកដែលមានជំនាញផ្នែក Robotics និងស្វ័យប្រវត្តិកម្មអាចធ្វើការនៅរោងចក្រឬសហគ្រាសផលិតនានានៅក្នុងនាមជាវិស្វករឬអ្នកគ្រប់គ្រងផលិតកម្មវិស្វករផ្នែកមេកានិកដែលចូលរួមនៅក្នុងសកម្មភាពរចនាច្នៃបង្កើតឧបករណ៍ផ្សេងៗលើពីនេះពួកគេអាចជាអ្នកសរសេរ Program សម្រាប់ Robot ឧស្សាហកម្មនិង Drone ជាដើមលោកបន្តថានិស្សិតដែលបញ្ចប់ការសិក្សាជំនាញនេះក៏អាចធ្វើការងារជាវិស្វករអេឡិចត្រូនិកធ្វើការទៅលើ Embedded System និង Firmware ផងដែរខណៈជំនាញនេះជាជំនាញមាននិរន្តរភាពនៅក្នុងសម័យជឿនលឿនហើយក្រោយបញ្ចប់ការសិក្សានិស្សិតកម្ពុជាអាចទទួលបានចំណូលចន្លោះពី450ទៅ750ដុល្លារក្នុងមួយខែក្រៅតែពីឱកាសការងារនៅក្នុងស្រុកអ្នកចេះជំនាញវិស្វកម្ម Robotics និងស្វ័យប្រវត្តិកម្មក៏មានតម្រូវការខ្ពស់ក្នុងបរិបទអាស៊ាននិងពិភពលោកផងដែរព្រោះអ្នកជំនាញនៅក្នុងវិស័យនេះអាចទទួលបានឱកាសនៅក្នុងការងារស្រាវជ្រាវនិងអភិវឌ្ឍនៅក្នុងវិស័យទំនើបទំនើបដូចជាមនុស្សយន្តការអភិវឌ្ឍបញ្ញាសិប្បនិម្មិតនិងប្រព័ន្ធស្វ័យប្រវត្តិតាមលោកវឿនយងអានសម្រាប់សិស្សានុសិស្សដែលកំពុងរៀនថ្នាក់វិទ្យាល័យនិងទើបតែបញ្ចប់ការសិក្សាថ្នាក់ទី12ហើយមានបំណងចង់រៀនជំនាញរ៉ូបូតពួកគេគួរតែមានចំណេះដឹងមូលដ្ឋានគ្រឹះលើមុខវិជ្ជាគណិតវិទ្យារូបវិទ្យានិងភាសាអង់គ្លេសលោកសង្កត់ធ្ងន់ថាប្រសិនបើសិស្សានុសិស្សមានចំណូលចិត្តឬមានបទពិសោធន៍ធ្វើគម្រោង STEM ជាមួយនឹងគ្រឿងអេឡិចត្រូនិកនិងការសរសេរ Program បញ្ជាគឺរឹតតែប្រសើរវិទ្យាស្ថានបច្ចេកទេសឧស្សាហកម្មផ្តល់អាហារូបករណ៍សិក្សាជំនាញបច្ចេកទេសឥតគិតថ្លៃចំនួន1074កន្លែងវិទ្យាស្ថានបច្ចេកទេសឧស្សាហកម្មប្រកាសពីការផ្តល់អាហារូបករណ៍ឥតបង់ថ្លៃចំពោះការរៀនជំនាញបច្ចេកទេសនិងវិជ្ជាជីវៈកម្រិតសញ្ញាបត្រជាន់ខ្ពស់បច្ចេកទេសនិងសញ្ញាបត្របច្ចេកទេសនិងវិជ្ជាជីវៈ2និង3សរុបចំនួន1074នាក់ជំនាញដែលផ្តល់ជូនសម្រាប់ថ្នាក់បញ្ញាបត្រជាន់ខ្ពស់បច្ចេកទេសឬបញ្ញាបត្ររងរួមមានព័ត៌មានវិទ្យាវិស្វកម្មរថយន្តបរិក្ខារត្រជាក់មេកានិកឧស្សាហកម្មនិងវិស្វកម្មលោហៈបន្ទះបន្សាជំនាញសម្រាប់ថ្នាក់បញ្ញាបត្របច្ចេកទេសនិងវិជ្ជាជីវៈ2និង3រួមមានការដំឡើងបណ្ដាញអគ្គិសនីក្នុងអគារការថែទាំនិងជួសជុលរថយន្តការថែទាំនិងជួសជុលអគ្គិសនីរថយន្តសេវាកម្មបរិក្ខារត្រជាក់ក្នុងគេហដ្ឋានការផ្សារអគ្គិសនីការបន្ស៊ីលោហៈការថែទាំនិងជួសជុលជណ្ដើរយន្តនិងការរចនាក្រាហ្វិកដោយកុំព្យូទ័រលក្ខណៈនៃការជ្រើសរើសសម្រាប់សញ្ញាបត្រជាន់ខ្ពស់បច្ចេកទេសនិងបរិញ្ញាបត្ររងបេក្ខជនត្រូវមានសញ្ញាបត្របច្ចេកទេសនិងវិជ្ជាជីវៈ3ឬជាប់ឬធ្លាក់មធ្យមសិក្សាទុតិយភូមិឬសញ្ញាបត្រដែលមានតម្លៃស្មើសម្រាប់បេក្ខជនដែលមានចំណាប់អារម្មណ៍អាចមកទិញពាក្យនិងដាក់ពាក្យចាប់ពីថ្ងៃផ្សាយដំណឹងនេះរហូតដល់ថ្ងៃទី6ខែធ្នូឆ្នាំ2024នៅការិយាល័យអប់រំបណ្ដុះបណ្ដាលឬនៅច្រកចូលខាងមុខរបស់វិទ្យាស្ថានបច្ចេកទេសឧស្សាហកម្មដែលមានទីតាំងស្ថិតនៅតាមបណ្ដោយមហាវិថីសហព័ន្ធរុស្ស៊ីសង្កាត់ទឹកថ្លាខណ្ឌសែនសុខរាជធានីភ្នំពេញការប្រឡងជ្រើសរើសនឹងប្រព្រឹត្តទៅនៅថ្ងៃទី16ខែធ្នូឆ្នាំ2024ហើយការប្រឆាយប្រកាសលទ្ធផលគឺនៅថ្ងៃទី1ខែមករាឆ្នាំ2025ព្រឹត្តិការណ៍ពិព័រណ៍យន្តហោះនិងបច្ចេកវិទ្យាឆ្នាំ2024បើកឲ្យចូលទស្សនាដោយសេរីចាប់ពីថ្ងៃទី13ដល់ថ្ងៃទី15ខែធ្នូខាងមុខនេះនៅតបអាកាសពតចិនតុងព្រឹត្តិការណ៍ពិព័រណ៍យន្តហោះនិងបច្ចេកវិទ្យាឆ្នាំ2024លើកទី4បានប្រកាសថ្ងៃប្រារព្ធកម្មវិធីចាប់ពីថ្ងៃទី13រហូតដល់ថ្ងៃទី15ខែធ្នូឆ្នាំ2024នេះនៅឯតបអាកាសពតចិនតុងបងប្អូនប្រជាពលរដ្ឋខ្មែរភ្ញៀវជាតិអន្តរជាតិនិងសាធារណជនអាចចូលទស្សនាដោយសេរីដោយមានការដាក់តាំងបង្ហាញយន្តហោះពិសេសជាច្រើនគ្រឿងមានទាំងយន្តហោះក្នុងប្រទេសនិងមកពីក្រៅប្រទេសផងដែរក្រៅតែពីការដាក់តាំងបង្ហាញយន្តហោះផ្សេងហើយនោះនៅក្នុងព្រឹត្តិការណ៍នេះក៏មានរៀបចំនៅការប្រគល់ស្នាដៃបច្ចេកវិទ្យាដែលបង្កើតឡើងដោយយុវជនកម្ពុជាមកពីគ្រប់មជ្ឈដ្ឋានទៅលើវិញ្ញាសាពិសេសចំនួន4ដូចជាការប្រគល់មនុស្សយន្តការប្រគល់យន្តហោះបញ្ជាការប្រគល់រ៉ូបូតចម្បាំងនិងការប្រគល់ប្រណាំង Drone បន្ថែមពីលើនេះរយៈពេល3ថ្ងៃនៅក្នុងព្រឹត្តិការណ៍នេះក៏មានចំនួនស្តង់ជាច្រើនបានដាក់តាំងបង្ហាញឧបករណ៍បច្ចេកវិទ្យាប្លែកៗដែលជាស្នាដៃរបស់កូនខ្មែរព្រមជាមួយនឹងការធ្វើបទបង្ហាញចែករំលែកជាចំណេះដឹងផ្សេងពីសំណាក់វាគ្មិនដែលពាក់ព័ន្ធទៅនឹងវិស័យអាកាសចរនិងបច្ចេកវិទ្យាផងដែរគួរឲ្យនឹងដែរថាព្រឹត្តិការណ៍ពិព័រណ៍យន្តហោះនិងបច្ចេកវិទ្យាធ្លាប់ធ្វើឡើងចំនួន3លើករួចមកហើយពោលគឺក្នុងឆ្នាំ2018ឆ្នាំ2019និងឆ្នាំ2021ដោយទទួលបានការគាំទ្រយ៉ាងខ្លាំងពីសាធារណជនសិស្សានុសិស្សយុវជននិងប្រជាជនកម្ពុជាដោយមានអ្នកទស្សនាផ្ទាល់ប្រមាណជាង40,000នាក់ជាកិច្ចបន្តនាងខ្ញុំសូមជូនព្រឹត្តិការណ៍កីឡានិងកំសាន្តសហព័ន្ធកីឡាកាយសម្ព័ន្ធកម្ពុជាសម្រួចសមត្ថភាពគ្រូជំនាញនិងចំណេះដឹងចំនួន3រីកាដោយក្រុមការងារ AMS Sport
សហព័ន្ធកីឡាកាយសម្ព័ន្ធកម្ពុជាបានរៀបចំវគ្គបណ្ដុះបណ្ដាលគ្រូជំនាញអេរ៉ូប៊ិកកម្រិត1ឆ្នាំ2024នៅខេត្តកំពង់ឆ្នាំងពីថ្ងៃទី17ដល់ថ្ងៃទី21ខែវិច្ឆិកាដើម្បីបញ្ជ្រាបចំណេះដឹងថ្មីៗក្នុងន័យពង្រឹងនិងពង្រីកការអភិវឌ្ឍកីឡាអូឡាំពិកមួយនេះឲ្យកាន់តែរីកចម្រើនពិសេសការជ្រើសរើសកីឡាករកីឡាការិនីដែលមានទេពកោសល្យវ័យក្មេងសម្រាប់បន្តវេននិងសម្រួចទិសដៅធ្វើម្ចាស់ផ្ទះកីឡាយុវជនអាស៊ី2029វគ្គបណ្ដុះបណ្ដាលនេះមានសិក្ខាកាមចូលរួម22នាក់មកពីបណ្ដារាជធានីខេត្តមួយចំនួនដែលបង្រៀនដោយលោកគ្រូអទេសណយផណានិងជាអគ្គលេខាធិការសហព័ន្ធក៏ជាគ្រូបង្វឹកក្រុមជម្រើសជាតិកម្ពុជានិងគ្រូជំនួយកញ្ញាសៅសកឹមវគ្គនេះផ្ដោតលើ3ចំណុចសំខាន់ៗទី1វគ្គគ្រូជំនាញកីឡាកាយសម្ព័ន្ធអេរ៉ូប៊ិកកម្រិត1 Academy Level 1 in Aerobic Gymnastics ទី2ការអភិវឌ្ឍកីឡាកាយសម្ព័ន្ធថ្នាក់ជាតិការបោះជំរំវឹកហាត់ National Development and Training Camp និងការកំណត់អត្តសញ្ញាណកីឡាទេពកោសល្យលោកណយផាណាបានបញ្ជាក់ថាវគ្គនេះរៀបចំឡើងដើម្បីរក្សានៅការបញ្ជ្រាបចំណេះជំនាញថ្មីៗពង្រីកនិងពង្រឹងសមត្ថភាពបច្ចេកទេសទៅកាន់គ្រូបង្វឹកកីឡាជំនាញមួយនេះឲ្យមានការយល់ដឹងច្បាស់ថាខ្លួនគឺជាបន្ទាត់សម្រាប់តម្រង់ទិសលើការអភិវឌ្ឍកីឡាកាយសម្ព័ន្ធទៅតាមកម្រិតអាយុរបស់កីឡាករកីឡាការិនីជាពិសេសសង្កត់ធ្ងន់ឲ្យគ្រូបង្វឹកម្នាក់ៗទទួលបានការយល់ពីការជ្រើសរើសកីឡាករកីឡាការិនីវ័យក្មេងតាមផែនការនិងគោលការណ៍នៃការកំណត់អត្តសញ្ញាណទេពកោសល្យកីឡាវ័យក្មេងសួនក្រអូបខុនរៀមជាកន្លែងសម្រាប់លំហែជាប់ជើងភ្នំនិងមានផ្កាពណ៌ស្រស់ឆើតឆាយប្រសិនបានអ្នកកំពុងស្វែងរកកន្លែងលំហែជាប់ជើងភ្នំអមជាមួយសម្រាប់ផ្កាពណ៌ស្រស់ឆើតឆាយកន្លែងមួយនេះគួរតែជ្រើសមួយដ៏ល្អសម្រាប់លោកអ្នកសួនក្រអូបខុនរៀមជាកន្លែងកំសាន្តអមជាមួយសួនផ្កាអាចបោះតង់សម្រាកនិងមានទេសភាពស្រស់បំព្រំគួរឲ្យជាប់ចិត្តកន្លែងលំហែដែលមានតម្លៃសមរម្យនៅលើទឹកដីខេត្តសៀមរាបកំពុងបញ្ចេញសម្រស់ទាក់ភ្នែកភ្ញៀវទេសចរក្នុងស្រុកជាមួយសម្រស់បែបធម្មជាតិអមជាមួយផ្កាចម្រុះពណ៌ជាប់ជើងភ្នំសួនក្រអូបខុនរៀមបន្ទាយស្រីស័ក្តិសមបំផុតសម្រាប់ដំណើរកំសាន្តលក្ខណៈទ្រង់ទ្រាយធំព្រោះថាជាទីកន្លែងដ៏ស្រស់ស្អាតមួយនេះមានការផ្ដល់ជូនជាពិសេសនៅការបោះតង់ដែលអាចគយគន់សម្រស់នាពេលរាត្រីមិនតែប៉ុណ្ណោះក៏មានផ្ទះស្នាក់ដែលអាចផ្ទុកមនុស្សបានច្រើនអ្នកផងដែរទីកំសាន្តលំហែមួយនេះក៏មានជាអាហារឆ្ងាញ់ឆ្ងាញ់អាចអង្គុយនៅកញ្ចុះមើលទេសភាពដ៏ស្រស់ស្អាតនៅតាមជើងភ្នំព្រមជាមួយសួនផ្កាចម្រុះពណ៌ជាច្រើនពូជដែលបង្ហាញសម្រស់ចែងចាំងសួនក្រអូបខុនរៀមបន្ទាយស្រីជាកន្លែងផ្ដល់អារម្មណ៍សម្រាប់លំហែនាថ្ងៃចុងសប្ដាហ៍ឬថ្ងៃឈប់សម្រាកជាមួយក្រុមគ្រួសារមិត្តភ័ក្តិនិងមនុស្សជាទីស្រឡាញ់សួនក្រអូបខុនរៀមបន្ទាយស្រីមានចម្ងាយប្រហែលជា30គីឡូម៉ែត្រពីក្រុងសៀមរាបស្ថិតនៅឃុំខុនរៀមស្រុកបន្ទាយស្រីខេត្តសៀមរាបច្រកចូលជាប់របងមណ្ឌលសុខភាពខុនរៀមនេះជាលេខទូរស័ព្ទទំនាក់ទំនងសម្រាប់មានបន្ថែម012-42-93-93 ឬ010-42-93-93លេខ Telegram 012-42-93-93ព្រមទស្សនិកជនជាទីមេត្រីពីកម្មវិធីសូមអនុញ្ញាតសម្រាប់បន្តិចសិនសូមស្វាគមន៍មកកាន់វគ្គទី2នៃព្រឹត្តិការណ៍ប្រចាំថ្ងៃនៅក្នុងវគ្គនេះលោកអ្នកនឹងបានទស្សនានូវកិច្ចសម្ភាសដែលស្ដីអំពីឡូរីជើងភ្នំបាណន់តាក់ទាញអ្នកទេសចររំលឹកអនុស្សាវរីយ៍ចាស់ចាសក្រុមគ្រប់នឹងជំរាបសួរទស្សនិកជនជាទីគោរពនៅក្នុងថ្ងៃនេះនាងខ្ញុំបានស្ថិតនៅក្នុងខេត្តបាត់ដំបងជាពិសេសនោះមកដល់រមណីយដ្ឋានមួយកន្លែងដែលពោពេញទៅដោយធម្មជាតិជាពិសេសនោះគឺខ្យល់បរិយាកាសល្អលោកអ្នកដឹងហើយថានៅក្នុងខេត្តបាត់ដំបងគឺសម្បូរទៅដោយរមណីយដ្ឋានជាច្រើនហើយនៅក្នុងថ្ងៃនេះនាងខ្ញុំនឹងនាំលោកអ្នកមកកាន់រមណីយដ្ឋានមួយកន្លែងបែបអេកូទេសចរនោះគឺឡូរីជើងភ្នំបាណន់ដូច្នេះកុំឲ្យខាតពេលយូរនាងខ្ញុំនឹងនាំលោកអ្នកទៅជួបជាមួយនឹងម្ចាស់ផ្ទាល់តែម្ដងចាជំរាបសួរលោកពូបាទជំរាបសួរចាសប្បាយចិត្តមែនតើដែលលោកពូបានផ្ដល់ឱកាសសម្រាប់នេះខ្ញុំក៏ដូចជាការចែករំលែកទៅដល់ទស្សនិកជនឲ្យបានដឹងអំពីទីតាំងរបស់លោកពូផ្ទាល់ជាពិសេសនោះគឺ
នេះខ្ញុំធ្លាប់បានមកម្ដងហើយតែអ្វីដែលសំខាន់និងប្លែកភ្នែកមែនទែនគឺមានការអភិវឌ្ឍនិងមានកន្លែងកំសាន្តជាច្រើនអញ្ចឹងជាដំបូងចង់ឲ្យលោកពូបង្ហាញទៅដល់ទស្សនិកជនក៏ដូចជាបងប្អូនប្រជាពលរដ្ឋរបស់យើងថាតើរមណីយដ្ឋានរបស់លោកពូស្ថិតនៅទីណានៃខេត្តបាត់ដំបងបាទជម្រាបសួរបាទម្ដងទៀតហើយជម្រាបសួរទស្សនិកជនទាំងអស់ជាទីគោរពបាទលោករីជាងភ្នំបរណានរបស់យើងខ្ញុំនេះស្ថិតនៅក្នុងភូមិកន្ទឺ2ឃុំកន្ទឺស្រុកបាណន់ខេត្តបាត់ដំបងបាទចាលោកពូនៅក្នុងទីតាំងរមណីយដ្ឋានបែប Eco Tourism នេះថាតើយើងបានផ្ដល់នៅសេវាកម្មអ្វីខ្លះជូនទៅដល់ភ្ញៀវដែលគាត់អញ្ជើញមកលេងមិនថាភ្ញៀវនៅក្នុងខេត្តក៏ដូចជាបណ្ដាខេត្តដទៃទៀតបាទលោករីរបស់យើងនេះដោយបានការប្រជុំជ្រែងពុទ្ធសាសនាកំណត់ពីអភិបាលខេត្តរបស់យើងជាច្រើនចំនួនគឺគោលដៅសំខាន់របស់លោករីគឺយើងអភិរក្សលោករីចាស់របស់យើងកុំឲ្យបាត់បង់បាទពីព្រោះលោករីចាស់របស់យើងនឹងលោកបានដំណើរការនៅរថភ្លើងបាទទៅក៏លោកឲ្យលើកលូរីនេះមកធ្វើនៅជើងភ្នំបណ្ណរបស់យើងបាទចាជាពិសេសអ្វីដែលនេះខ្ញុំចាប់អារម្មណ៍ខ្លាំងបំផុតនៅពេលដែលនេះខ្ញុំបានអញ្ជើញមកដល់គឺមានការលក់សម្បត្តិសម្រាប់ភ្ញៀវអាហ្នឹងយើងគិតយ៉ាងណាដែរសម្រាប់ភ្ញៀវជាតិក៏ដូចជាភ្ញៀវអន្តរជាតិអញ្ចឹងលោកពូបាទសម្បត្តិចូលលូរីរបស់យើងមាន2ផ្នែកផ្នែកទី1គឺលក់ជីលូរីតម្លៃ12,000រៀលហើយនឹងសម្រាប់5,000នេះសម្រាប់ចូលមើលសួនបាទដែលយើងមានទំហំជាង20ហិកតាសួនរបស់យើងណាបាទបាទបាទអូពិតជាធំខ្លាំងមែនទែននៅក្នុងនោះមានកន្លែងទស្សនាណាខ្លះដែរដែលគាត់អាចអញ្ជើញមើលបានក៏ដូចជាដើរកំសាន្តនិងថតរូបលេងអញ្ចឹងលោកពូបាទនៅកន្លែងយើងនេះយើងមានសួនរបស់យើងធំហើយយើងមាន restaurant ឬភោជនីយដ្ឋានយើងមានខ្ចោសម្រាប់ឲ្យគាត់អង្គុយលេងក្នុងរយៈពេល1ថ្ងៃបាទអាចអង្គុយរយៈពេល1ថ្ងៃបានយើងមានជីកកង់ហើយយើងមានរីសតសម្រាប់គាត់សម្រាប់នៅទីក៏បានដែរអូពិតជាពិសេសខ្លាំងមែនទែនអញ្ចឹងសម្រាប់អ្នកដែលគាត់បើសិនជាគាត់អញ្ជើញមកទស្សនាមកលេងកំសាន្តក៏បានគាត់អញ្ជើញមកស្នាក់នៅក៏បានដែរចាការស្នាក់នៅយ៉ាងណាដែរលោកពូយើងមានផ្ទះក៏ដូចជាក្រេកគេងយ៉ាងណាដែរការស្នាក់នៅរីសតរបស់យើងនេះយើងមានបន្ទប់1ក្រេ1បន្ទប់1ក្រេ2បន្ទប់1ក្រេ3និងបន្ទប់1វីឡា1មានក្រេដល់7បាទយើងហើយតម្លៃយើងរៀបទៅតាមនឹងបាទយើងអាចលក្ខណៈជាគ្រួសារធំយើងមកគេងជុំគ្នានៅក្នុងបន្ទប់មួយក៏បានដែរបាទចាជាការប៉ុណ្ណេះអ្វីដែលសំខាន់ណាស់ណាបើសិនជាលោកអ្នកដែលគាត់អញ្ជើញនៅក្នុងខេត្តគាត់អាចមកហើយត្រឡប់ទៅកាន់គេហដ្ឋានវិញតែសម្រាប់អ្នកដែលគាត់អញ្ជើញមកពីបណ្ដាខេត្តផ្សេងៗគាត់អាចមកស្នាក់នៅទីនេះបានចាចាការផ្ដល់សេវាកម្មជួយទៅដល់ពួកគាត់យ៉ាងណាដែរលោកពូទាំងអាហារហូបចុកទាំងកន្លែងស្នាក់នៅក៏ដូចជាផាសុខភាពយ៉ាងណាខ្លះដែរបាទរបស់យើងមានតាំងពីផាសុខភាពមានតាំងពីអនាម័យមានតាំងពីស្មោះណាក៏បានយើងបម្រើជូនគាត់ទាំងអស់យើងលោកចង់បានអីយើងបម្រើជូនគាត់បានទាំងអស់បាទយើងមានទាំងអស់នៅក្នុងនេះបាទចាលោកពូនៅពេលដែលភៀកដែលគាត់អញ្ជើញទិញសមុទ្រហើយគាត់ចូលមកក្នុងនេះផ្ទាល់ពេលដែលគាត់ជិះឡូរីថាតើលោកពូដែលសាក់សួរទៅកាន់ពួកគាត់ឬក៏ក្នុងចិត្តរបស់លោកពូផ្ទាល់លោកពូយល់ឃើញយ៉ាងណាដែរចំពោះឡូរីដែលយើងគិតថាយើងយកផ្លូវរថភ្លើងចាស់មកកែច្នៃក៏ដូចជារំលឹកនៅអនុស្សាវរីយ៍ចាស់ចាស់ទាំងអស់នោះអស់លោកដែលលោកអញ្ជើញមកនឹងគាត់មានការសប្បាយរីករាយយើងពុំមែនតែអភិរក្សតែឡូរីប៉ុណ្្នឹងទេយើងបានធ្វើឲ្យគាត់រំលឹកនឹកឃើញដល់អតីតកាលដែលគេយើងនៅលំបាកយើងអត់ទាន់មានមធ្យោបាយធ្វើដំណើរហ្នឹងលោកបាននឹកឃើញនៅអតីតកាលហើយលោកពេញចិត្តខ្លាំងណាស់មិនមែនតែអភិរក្សតែឡូរីប៉ុណ្ណោះទេយើងបានអភិរក្សរហូតដល់ភ្នំព្រៃឈើយើងបានអភិរក្សព្រៃឈើខាងយើងនេះមានទំហំ600ជាងហិកតាឥឡូវព្រៃឈើយើងបានល្អណាស់លោកសប្បាយចិត្តខ្លាំងមែនទែនហើយលោកមកនឹងលោកថាអូសប្បាយណាស់ស្ងប់ស្ងាត់ល្អណាស់បាទចាយើងមានប្រហែលប្រមាណឡូរីដែរលោកពូឡូរីរបស់យើងមានតែ35ឡូរីទេបាទ35ចាលោកពូអាចជម្រាបជូនបានទេថានៅក្នុងរមណីយដ្ឋានឡូរីជើងភ្នំបណ្ណានេះថាតើមានកន្លែងណាខ្លះដែលភ្ញៀវគាត់ចាប់អារម្មណ៍ក៏ដូចជាដកចិត្តនៅទីនេះមិនអាចដករួចទេណាចង់មកលេងហើយមកលេងទៀតកន្លែងដែលដកជាប់អារម្មណ៍ខ្លាំងមែនទែនគឺលើឡូរីរបស់យើងឡូរីចាស់របស់យើងនឹងឯងលោកចាប់អារម្មណ៍ព្រោះលោកបានរំលឹកពីអតីតកាលហើយលោកបានប្រាប់នៅគ្រួសារលោកបានប្រាប់កូនប្រាប់ចៅថាពីដើមអ្នកប៉ាជាអញ្ចឹងពីដើមប៉ាធ្វើដំណើរអញ្ចឹងជាមេរៀនជីវិតរបស់លោកទាំងអស់ហ្នឹងឯងបាទអនុស្សាវរីយ៍របស់គាត់បាទចាចាចាបាទអរគុណអូនមែនទែនហើយអរគុណដល់ក្រុមហ៊ុនទូទូអប្សរាបាទដែលលោកផ្ដល់ឲ្យអូនអញ្ជើញមកនេះបាទអរគុណចា
ចាអលពូបុរាណមានអ្វីចង់បន្ថែមក៏ដូចជាជាសារមួយបណ្ដាំផ្ញើទៅដល់ក្រសួងស្ថាប័នដែលពាក់ព័ន្ធដែលគាត់ចូលរួមជួយអភិវឌ្ឍនៅខេត្តរបស់យើងជាបណ្ដាខេត្តមួយដែលមានភ្ញៀវទេសចរច្រើនហើយជាខេត្តមួយដ៏ចំណាស់ជាងគេផងដែរបាទអឺត្រង់នេះសំខាន់ណាស់គឺខ្ញុំសំណូមពរទៅដល់ហើយស្ថាប័នឯកជនស្ថាប័នរដ្ឋមន្ត្រីទេសចរក៏លោកជួយផ្សព្វផ្សាយនៅតំបន់ទេសចរបាទនេះសំខាន់ឲ្យបានភ្ញៀវលោកបានដឹងហើយនឹងលោកឲ្យបានមកទស្សនាមកជួយគ្រប់គ្រងឲ្យមានជីវិតបន្តទៅទៀតវាវិជាការអភិរក្សហើយនឹងវិជាការធ្វើឲ្យទេសចររបស់យើងវាមានដំណើរការបាទសម្រាប់ភ្ញៀវផ្ទាល់បើសិនជាគាត់អញ្ជើញមកលេងលោកពូអាចផ្ដាំផ្ញើថាយើងមានអ្វីដែលថ្មីក៏ដូចជាភាពស្រស់ស្អាតយ៉ាងណាខ្លះយើងអួតសម្រាប់យើងមិនតិចទេលោកពូចា៎យើងកំពុងតែរៀបសួនថ្មីបាទចា៎សួនបែបអឺរ៉ុបបាទយើងកំពុងតែរៀបសួនបែបអឺរ៉ុបដល់ពេលនេះខ្ញុំអញ្ជើញអូនមកម្ដងទៀតចា៎ចា៎អរគុណលោកពូមែនតើបានផ្ដល់ពេលវេលាដ៏មានតម្លៃក៏ដូចជាបង្ហាញនៅអ្វីដែលថ្មីសម្រាប់ Promethean អ្វីដែលសំខាន់នោះនៅពេលដែលលោកអ្នកអញ្ជើញមកលេងកំសាន្តលោកអ្នកប្រកាសជាបានផ្សារភ្ជាប់ជីវិតទៅនឹងការរស់នៅជាពិសេសនោះគឺការផ្សារភ្ជាប់ជីវិតទៅនឹងធម្មជាតិដ៏ស្រស់បំព្រងផងដែរចា៎នេះខ្ញុំសូមអរគុណដល់លោកពូម្ដងទៀតនៅក្នុងការអធិប្បាយក៏ដូចជាបង្ហាញទៅដល់នាងខ្ញុំក៏ដូចជាទស្សនិកជនជាពិសេសនោះគឺបងប្អូនប្រជាពលរដ្ឋរបស់ខ្មែរយើងបើសិនជាលោកអ្នកអត់ទាន់បានអញ្ជើញមកទស្សនាទេចា៎សូមកុំភ្លេចអញ្ជើញមកទស្សនាក៏ដូចជាដើរលេងកំសាន្តជាមួយនឹងរមណីយដ្ឋាន Lori ជើងភ្នំបាណន់ដែលជារមណីយដ្ឋានបែប Eco ទេសចរការផ្សារភ្ជាប់ជីវិតនិងការរស់នៅជាពិសេសនោះគឺធម្មជាតិហើយជាពិសេសអ្វីដែលសំខាន់ដែលមិនអាចបំភ្លេចបានក៏ដូចដកជាប់នៅក្នុងចិត្តរបស់យើងណាគឺបរិយាកាសល្អតែម្ដងទស្សនិកជនជាទីគោរពខណៈពេលនេះកម្មវិធីបានឈានដល់ទីបញ្ចប់នាងខ្ញុំវិរិយារួមទាំងលោកពូសយបូរ៉ាដែលជាម្ចាស់រមណីយដ្ឋាន Eco Tourist Lori ជើងភ្នំបាណន់រួមនឹងក្រុមការងារសូមអរគុណសូមគោរពលា។ដែលនាងកញ្ញាជាទីគោរពព្រឹត្តិការណ៍ប្រចាំថ្ងៃដែលលោកអ្នកបានទស្សនានៅពេលនេះចប់តែប៉ុណ្ណេះនាងខ្ញុំនិងក្រុមការងារសូមអរគុណនិងសូមគោរពលា។